ញុំម្ចាស់នាងខ្ញុំសូមក្រាបថ្វាយបង្គំព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសូមក្រាបថ្វាយបង្គំសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនិងសូមគោរពនិងជម្រាបសួរទូរទស្សនិកជនដែលកំពុងតាមដានទស្សនាការផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាទាំងក្នុងនិងក្រៅប្រទេសជាទីគោរពលំដាប់តទៅនេះខ្ញុំម្ចាស់នាងខ្ញុំសូមស្ដេចយាងតូតនិងតាមដានទស្សនាកម្មវិធីព័ត៌មានស្ដីអំពីព្រះរាជសកម្មភាពរបស់ព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងនិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រមទាំងព្រះរាជសកម្មភាពព្រះរាជវង្សានុវង្សដែលមានជាបន្តបន្ទាប់ដូចតទៅព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះបាទសម្ដេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពព្រះរាជរតីប្រុសព្រះរាជទានអាដាមសូត SM អាល់ស៊ូវេលីមចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងនៅព្រះទីនាំងទេវាវិនិច្ឆ័យព្រះបរមរាជវាំងវេលាម៉ោង11ព្រឹកថ្ងៃទី5ខែមិថុនាឆ្នាំ2019ក្នុងឱកាសដែលអាដាមត្រូវបានរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតតែងតាំងជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតប្រចាំព្រះរាជាណាចក្រកម្ពុជាដែលមាននិវេសនដ្ឋាននៅទីក្រុងហាណូយក្នុងឱកាសនោះព្រះករុណាជាអង្គម្ចាស់ជីវិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រុសព្រះរាជទាននៅការស្វាគមន៍យ៉ាងរាក់ទាក់កក់ក្តៅចំពោះវត្តមានអាដាមអគ្គរដ្ឋទូតតែងតាំងថ្មីនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតព្រមទាំងបានប្រពរិយទានវត្ថុអនុស្សាវរីយ៍ដ៏មានតម្លៃខ្ពង់ខ្ពស់ជូនអាដាមអគ្គរដ្ឋទូតទទួលបានផ្ទាល់ប្រាក់លោកជំទាវទទួលបានថាប្រាក់ដែលជាងចម្លាក់ប្រកបដោយទេពកោសល្យខ្ពស់របស់ខ្មែរបានចម្លាក់ដោយដៃរំលេចនៅក្បាច់ផ្កាភ្ញីតាមចម្លាក់ប្រពៃណីបុរាណដ៏រុងរឿងរបស់ខ្មែរក្រៅពីនេះបានប្រពរិយទានវត្ថុអនុស្សាវរីយ៍ជាសុភៅឯកសារស្ដីពីស្នាព្រះហស្តដ៏ឧត្តុង្គឧត្តមជាប្រវត្តិសាស្ត្ររបស់ព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចដ៏អស្ចារ្យបំផុតក្នុងការទាមទារបានមកវិញនៅឯករាជ្យបូរណភាពទឹកដីខ្មែរបានគង់វង្សព្រះអង្គមានព្រះរាជដំណិះដ៏ភ្លឺស្វាងបំផុតក្នុងព្រះរាជកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិព្រះរាជកិច្ចព្រះរាជស្ថាបនាព្រះរាជសមិទ្ធផលកសាងសង្គមមានការរីចម្រើនរុងរឿងតាំងពីក្នុងសម័យសង្គមរាស្ត្រនិយមរហូតដល់ពេលបច្ចុប្បន្នសៀវភៅស្ដីអំពីព្រះរាជសកម្មភាពក្នុងព្រះរាជពិធីបុណ្យជាប្រវត្តិសាស្ត្រនៃការយាងក្រងព្រះបរមសារីរិកសម្បត្តិនៃអង្គព្រះករុណាព្រះមហាក្សត្រសៀវភៅប្រវត្តិព្រះបរមរាជវាំងនៅរាជធានីភ្នំពេញនិងសៀវភៅអំពីព្រះមហាក្សត្រនិងព្រះបរមរាជវាំងនៅព្រះរាជាណាចក្រកម្ពុជាដោយឡែកអាដាមអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតនិងលោកជំទាវបានថ្វាយដង្វាយវត្ថុអនុស្សាវរីយ៍ជាដាំលម៉ើធ្វើអំពីមាសរូបឆ្នាំងធ្វើអំពីមាសសម្រាប់ប្រារព្ធពិធីសក្ការៈបូជារបស់ប្រជាជាតិអារ៉ាប៊ីសាអូឌីតបដិរូបជាតិនិងប៉ាន់កាហ្វេធ្វើអំពីមាសដែលមានលម្អនៅក្បូរក្បាច់រចនាយ៉ាងល្អប្រណិតទៅតាមប្រពៃណីរបស់ប្រជាជាតិអារ៉ាប៊ីសាអូឌីតវ
វត្ថុដ៏មានតម្លៃនេះថ្វាយបង្ហាញពីមនោសញ្ចេតនាគោរពដ៏ខ្ពង់ខ្ពស់ថ្វាយព្រះមហាក្សត្រកម្ពុជានិងនាំមកនូវមិត្តភាពដ៏ជ្រាលជ្រៅវត្ថុដ៏មានតម្លៃនេះថ្វាយបង្ហាញពីមនោសញ្ចេតនាគោរពដ៏ខ្ពង់ខ្ពស់ថ្វាយព្រះមហាក្សត្រកម្ពុជានឹងនាំមកនូវមិត្តភាពដ៏ជ្រាលជ្រៅសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរមានព្រះរាជអង្ការសម្ដែងសម្ដាក្នុងពេលនោះព្រះករុណាចောင်းម្ចាស់ចម្លិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានសពព្រះរាជរតីប្រោសព្រះរាជទាននៅព្រះរាជបណ្ដាំសាក់សួរសុខទុក្ខនិងព្រះរាជរតីនឹករលឹកដ៏ជ្រាលជ្រៅពីអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតជូនអាដាមអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតនិងលោកជំទាវដែលមានវត្តមានក្នុងព្រះរាជពិធីថ្វាយសាតាំងដល់ឧត្តមអាដាមនេះព្រះករុណាចောင်းម្ចាស់ចម្លិតត្បូងមានព្រះរាជរតីបិតិសមនុស្សក្រៃលែងសូមទទួលស្វាគមន៍ចំពោះវត្តមានអាដាមអគ្គរដ្ឋទូតតែងតាំងថ្មីនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតដែលបានអញ្ជើញមកបំពេញភារកិច្ចក្នុងវិស័យការទូតនៅព្រះរាជាណាចក្រកម្ពុជានាពេលនេះដើម្បីបន្តការថែរក្សាពង្រឹងនិងពង្រីកនៅទំនាក់ទំនងនៃចំណងមេត្រីភាពរវាងប្រជាជាតិនៃប្រទេសយើងទាំងពីរកម្ពុជាអារ៉ាប៊ីសាអូឌីតឲ្យមានការរីកចម្រើនគង់វង្សតរៀងទៅក្នុងព្រះបរមនាមដ៏ខ្ពង់ខ្ពស់បំផុតនៃអង្គព្រះមហាក្សត្ររាជរដ្ឋាភិបាលនិងប្រជាជាតិកម្ពុជាទាំងមូលព្រះករុណាចောင်းម្ចាស់ចម្លិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទានដល់ការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះការបំពេញបេសកកម្មការទូតរបស់អាដាមអគ្គរដ្ឋទូតនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតនៅព្រះរាជាណាចក្រកម្ពុជាព្រះករុណាចောင်းម្ចាស់ចម្រិតត្បូងព្រះអង្គសពព្រះរាជតីប្រោសព្រះរាជទាននៃសេចក្តីសង្ឃឹមជឿជាក់យ៉ាងមុតមាំចំពោះការខិតខំប្រឹងប្រែងបំពេញការងាររបស់អាយដាមជាអ្នកការទូតដ៏ឧត្តមឧត្តមរបស់ព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតនៅក្នុងអាណត្តិបំពេញបេសកកម្មរបស់អាយដាមទំនាក់ទំនងមិត្តភាពសាមគ្គីភាពនិងកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យដ៏ប្របីរវាងប្រទេសយើងទាំងពីរកម្ពុជាអារ៉ាប៊ីសាអូឌីតនឹងកាន់តែទទួលបាននូវការរីកចម្រើនរឹងមាំបន្ថែមទៀតនៅក្នុងឱកាសនោះដែរព្រះករុណាចောင်းម្ចាស់ចម្រិតត្បូងព្រះអង្គសពព្រះរាជតីថ្លែងអំណរគុណដល់ជ្រាលជ្រៅចំពោះថ្នាក់ដឹកនាំនិងប្រជាជាតិអារ៉ាប៊ីសាអូឌីតដែលកន្លងមកបានជួយបឋមគាំទ្រចំពោះប្រជាជាតិកម្ពុជាលើវិស័យពាណិជ្ជកម្មទេសចរនិងវិស័យសំខាន់សំខាន់ដទៃទៀតរួមចំណែកធ្វើឲ្យការស្ថាបនានៅកម្ពុជាមានកិច្ចដំណើរការរីកចម្រើនជឿនលឿនយ៉ាងឆាប់រហ័សអាដាមអគ្គរដ្ឋទូតអារ៉ាប៊ីសាអូឌីតបានថ្លែងអំណរព្រះរាជគុណដ៏ជ្រាលជ្រៅថ្វាយព្រះករុណាចောင်းម្ចាស់ចម្រិតត្បូងជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជរតីប្រោសព្រះរាជទាននៅកិត្តិយសដ៏ខ្ពង់ខ្ពស់ចំពោះអាដាមបានចូលក្រាបថ្វាយបង្គំគាល់ថ្វាយសាតាំងក្នុងឱកាសដ៏ថ្លៃថ្លានេះអាដាមអគ្គរដ្ឋទូតអារ៉ាប៊ីសាអូឌីតបានពំនាំសេចក្តីគោរពនឹករលឹកនឹងថ្វាយព្រះពរជ័យពីព្រះមហាក្សត្រនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតថ្វាយព្រះករុណាចောင်းម្ចាស់ចម្រិតត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតក្នុងឱកាសព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាគម្រប់66ព្រះវស្សាយាងចូល67ព្រះវស្សា
ដ៏ឧត្តុង្គឧត្តមនៃព្រះអង្គក្នុងឆ្នាំនេះសូមព្រះអង្គបានប្រកបនៅព្រះរាជសុខភាពដ៏ល្អបរិបូរណ៍ព្រះជន្មយឺនយូរជាង100ប្រវស្សាដើម្បីគង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់ជនរួមជាតិជាបងប្អូនកូនចៅរបស់ព្រះអង្គជារៀងរហូតតទៅអាដាមអគ្គរដ្ឋទូតព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតបានទូថ្វាយនូវការបដិញ្ញាចិត្តចំពោះព្រះភ័ក្រព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតថានឹងខិតខំប្រឹងប្រែងយកអស់ពីកម្លាំងកាយចិត្តនិងសមត្ថភាពដែលមានធ្វើយ៉ាងណាឲ្យទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសយើងទាំងពីរមានការរីកចម្រើនស្និទ្ធស្នាលនិងឋិតថេរជានិច្ចនិរន្តរ៍តទៅព្រះករុណាចោមម្ចាស់ចម្រិតត្បូងព្រះអង្គសពព្រះរាជរតីប្រោព្រះរាជទានពរជ័យមង្គលជូនអាដាមអគ្គរដ្ឋទូតព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតសូមបានប្រកបនូវសុខភាពល្អអាយុយឺនយូរនិងទទួលបានជោគជ័យក្នុងការបំពេញបេសកកម្មការទូតដ៏វិសេសវិសាលរបស់អាដាមនៅព្រះរាជាណាចក្រកម្ពុជាតាមរយៈនៃវត្តមានអាដាមអគ្គរដ្ឋទូតព្រះករុណាចោមម្ចាស់ចម្រិតត្បូងជាទីស្ការៈដ៏ខ្ពង់ខ្ពស់បំផុតបានប្រោសព្រះរាជទាននៅព្រះរាជបណ្ដាំសាក់សួរសុខទុក្ខព្រះរាជរតីនិករលឹកថ្វាយព្រះមហាក្សត្រជូនឋានៈដឹកនាំនៃព្រះរាជាណាចក្រអារ៉ាប៊ីសាអូឌីតប្រកបដោយមនោសញ្ចេតនាភាត្រភាពដ៏ជ្រាលជ្រៅថែមទៀតសម្រាប់ប្រជាជាតិនៃប្រទេសយើងទាំងពីរ